គុណសម្រាប់ការជួយមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមាន់ដុតទឹកដូងចាឆ្ងាញ់ពិសេសមកជូនបងប្អូនណាមកជាមួយនឹងវិធីសាស្ត្រនិងតិចនិចក្នុងការចម្អិនណាធ្វើឲ្យសាច់មាន់មានក្លិនឈ្ងុយពីទឹកដូងចាហើយមានរសជាតិឆ្ងាញ់ពិសេសមែនតើណាចាប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនាងខ្ញុំដល់ចប់នឹងបានឃើញអំពីតិចនិចពិសេសក្នុងការចម្អិនមាន់ដុតរបស់នាងខ្ញុំណាជាមួយនឹងរបៀបធ្វើទឹកជ្រលក់ឆ្ងាញ់ពិសេសទៀតផងតែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់គ្រឿងផ្សំវិញគឺនាងខ្ញុំមានមាន់ស្រែមួយក្បាលចាទម្ងន់1គីឡូ2ខាំណាចាក៏មានជាមួយនឹងទឹកដូងចំនួន1ផ្លែផងដែរចាក៏មានជាមួយនឹងបន្លែសម្រាប់ទុកញ៉ាំជាមួយនឹងមាន់ដុតមានដូចជាការ៉ុតត្រសក់ចាមាននៅសាឡាត់របស់យើងធម្មតានេះចាជាមួយនឹងស្លាតស្រួយផងដែរណាបងប្អូនសម្រាប់គ្រឿងផ្សំក្នុងការដុតមាន់វិញនាងខ្ញុំមានដូចជាអំបិលខ្នុរចាមានជាមួយនឹងស្ករសជាមួយនឹងទឹកស៊ីអ៊ីវចាជាមួយនឹងប្រេងខ្យងក៏មានជាមួយនឹងស៊ីអ៊ីវខាប់ចាជាមួយនឹងក្លិនឈ្ងុយរបស់ប្រេងល្ងក៏មានជាមួយនឹងខ្ទឹមសខ្ទឹមក្រហមដែរចាបន្ថែមក្លិនឈ្ងុយជាមួយនឹងគល់ស្ក្រៃបងប្អូនចាជាមួយនឹងរំដេងចាចុងក្រោយគឺជាមួយនឹងស្លឹកក្រូចសើចគ្រឿងផ្សំសម្រាប់ធ្វើទឹកជ្រលក់គឺនាងខ្ញុំមានដូចជាខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសហិលចាក៏មានជាមួយនឹងម្រេចបងប្អូនគឺម្រេចគ្រាប់ជាមួយនឹងទឹកដោះគោខាប់ចាក៏មាននៅអំបិលខ្នុរចុងក្រោយនេះគឺក្រូចឆ្មាចាឥឡូវនេះគឺនាងខ្ញុំសូមបង្ហាញបងប្អូនពីរបៀបធ្វើទឹកជ្រលក់សិនណាដែលដាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសប្រសិនបើបងប្អូនចូលចិត្តញ៉ាំហឹលអាចបន្ថែមម្ទេសច្រើនជាងនេះបានណាដែលបន្ថែមជាមួយនឹងម្រេចគ្រាប់ចាប្រសិនបើបងប្អូនមានម្រេចគ្រាប់យើងអាចប្រើម្រេចម៉ត់បានដូចគ្នាណានៅពេលដែលលាយបន្ទាប់មកគឺបន្ថែមជាមួយនឹងអំបិលចុងស្រទាបបាយចាអំបិលខ្នុរពាក់កណ្ដាលស្រទាបបាយចាបន្ទាប់មកហើយគឺយើងធ្វើការបុកជាមួយគ្នានឹងឲ្យម៉ត់សិនណាចានៅពេលដែលគ្រឿងផ្សំរៀងម៉ត់បន្តិចហើយទៅបន្ថែមជាមួយនឹងទឹកដោះគោខាប់ចាចំនួន1ស្លាបព្រាបាយចាសម្រាប់ទឹកជ្រលក់នេះដែរគឺយើងប្រើទឹកដោះគោខាប់តែម្ដងដែលមិនប្រើស្ករទេចារួចហើយគឺនាងខ្ញុំដួសដាក់ចានសិនណាបងប្អូនដើម្បីបន្ថែមគ្រឿងផ្សំទៀតណាប្រសិនបងប្អូនណាចង់បន្ថែមគ្រឿងផ្សំនៅក្នុងត្បាល់បុកនេះក៏បានដែរចាតាមចំណង់ចំណូលចិត្តណាចាបន្ទាប់មកគឺនាងខ្ញុំធ្វើការច្របាច់ក្រូចឆ្មាបងប្អូនគឺជាការស្រេចតែម្ដងសម្រាប់ទឹកជ្រលក់របស់យើងណាចាហើយសម្រាប់រសជាតិវិញបងប្អូនឲ្យបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តណាសម្រាប់រសជាតិរបស់ទឹកជ្រលក់នាងខ្ញុំវិញគឺមានរសជាតិដូចជាប្រៃជូរផ្អែមហើយហឹរតិចៗណាបងចាឥឡូវគឺនាងខ្ញុំចាប់ផ្ដើមលាយគ្រឿងផ្សំសម្រាប់ប្រឡាក់មាន់ណាបងប្អូនចាគឺនាងខ្ញុំដាក់អំបិលខ្នុរពាក់កណ្ដាលស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយស៊ីអ៊ីវខាប់1ស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយចាប្រេងល្ង1ស្លាបព្រាបាយនិងស្ករស1ស្លាបព្រាបាយដូចគ្នាណាបងប្អូនបន្ទាប់មកគឺយើងកូរច្របល់គ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាណាចាបន្ទាប់មកគឺយើងដាក់មាន់ដើម្បីចូលប្រឡាក់ទាំងក្រៅទាំងក្នុងឲ្យសព្វណាបងប្អូន អ
ចាដោយដំគល់ស្ក្រៃដាក់ចូលទៅក្នុងមាន់ចាដោយបន្ថែមជាមួយនឹងស្លឹកក្រូចសើចបងប្អូនចាជាមួយនឹងខ្ទឹមសខ្ទឹមក្រហមផងដែរចាយើងធ្វើបែបនេះគឺសាច់មាន់របស់យើងនឹងមានក្លិនឈ្ងុយពីគ្រឿងផ្សំនេះចាពេលប្រឡាក់មាន់រួចហើយគឺនាងខ្ញុំផ្អាប់ទុកប្រហែលជា10ទៅ15នាទីសិនណាដើម្បីឲ្យចូលជាតិបានល្អប៉ុន្តែប្រសិនបើបងប្អូនមានពេលវេលាក្នុងការចម្អិនយូរអាចទុកដល់30នាទីក៏រឹតតែល្អដែរចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមដុតមាន់ចាដោយដាក់ឆ្នាំងជាមួយនឹងគល់ស្ក្រៃចាបន្ថែមជាមួយនឹងរំដេងជាមួយនឹងស្លឹកក្រូចសើចបងប្អូនដើម្បីយើងរៀបនៅបាតឆ្នាំងដើម្បីឲ្យមានក្លិនឈ្ងុយចាបន្ទាប់មកគឺយើងដាក់មាន់ចូលដើម្បីដុតបងប្អូនចារួចហើយគឺយើងចាក់ទឹកគ្រឿងផ្សំដែលប្រឡាក់មាន់នេះបងប្អូនចូលទាំងអស់ចារួចហើយគឺយើងត្រូវបន្ថែមជាមួយនឹងទឹកដូងបងប្អូនសម្រាប់ភ្លើងចង្ក្រានវិញបងប្អូនគឺយើងអាចប្រើភ្លើងធម្មតាសិនចាឥឡូវនេះទឹកដូងរបស់នាងខ្ញុំពុះហើយដូច្នេះហើយគឺយើងចាប់ផ្ដើមត្រឡប់មាន់ណាបងប្អូនចាដើម្បីធ្វើឲ្យសាច់មាន់របស់យើងនឹងគឺឆ្អិនសព្វចានឹងចូលជាតិបានល្អទៀតផងណាឥឡូវនេះទឹកដូងរបស់យើងចាប់ផ្ដើមរីងអស់ពាក់កណ្ដាលណាបងប្អូនដូច្នេះហើយសាច់មាន់របស់យើងឆ្អិនប្រហែលជា 70% ផងដែរចានាងខ្ញុំធ្វើការស្រង់គ្រឿងផ្សំផ្សេងចេញបងប្អូនរួចហើយបន្ថយភ្លើងមកនៅត្រឹមតែជិតពាក់កណ្ដាលបានហើយបងប្អូនរួចហើយយើងចាប់ផ្ដើមចម្អិនបន្តទៀតណាយ៉ាងចម្អិនរហូតដល់ទឹកដូងនឹងរីងបងប្អូនឥឡូវនេះគឺចូលដល់វគ្គសំខាន់ដែលធ្វើឲ្យមាន់របស់យើងនឹងគឺមានរសជាតិឆ្ងាញ់ពិសេសណាគឺយើងត្រូវបន្ថយភ្លើងឲ្យនៅតិចបំផុតបងប្អូនហើយគឺយើងលែងបិទគម្របឆ្នាំងទៀតហើយចារួចហើយគឺយើងត្រូវបង្វិលមាន់នេះចាចុះឡើងដើម្បីឲ្យចូលជាតិសព្វជាមួយនឹងទឹកដូងជាមួយនឹងទឹកគ្រឿងផ្សំដែលបានរីងនៅបាតឆ្នាំងចាយើងធ្វើការត្រឡប់មាន់ណាបែបនេះចុះឡើងរហូតដល់ស្ងួតទឹកល្អចាហើយនៅត្រង់ចំណុចនេះដែរគឺយើងត្រូវប្រយ័ត្នទី1គឺភ្លើងចង្ក្រានណាបងប្អូនត្រូវបន្ថយឲ្យនៅតិចបំផុតណាទី2គឺយើងកុំទុកមាន់ចោលយើងត្រូវឧស្សាហ៍ប្រែចុះឡើងដើម្បីកុំឲ្យមាន់របស់យើងនឹងខ្លោចចាយើងធ្វើបែបនេះមាន់របស់យើងនឹងមានពណ៌ក្រហមល្អចារលើបរលោងជាពិសេសណាគឺរសជាតិឆ្ងាញ់ខ្លាំងតែម្ដងដោយសារតែទឹកដូងជាមួយនឹងគ្រឿងផ្សំគឺចូលជាតិហើយស្អិតជាប់ជាមួយនឹងសាច់មាន់របស់យើងតែម្ដងណាចាឥឡូវនេះមាន់របស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនណាអាចមើលឃើញថាទឹកដូងចាគឺស្អិតជាប់ជាមួយនឹងសាច់មាន់ល្អមែនតើណាចានេះគឺជាទឹកគ្រឿងផ្សំដែលនៅក្នុងឆ្នាំងបងប្អូនគឺយើងរំងាស់តតឡើងស្អិតបែបនេះចាស្អិតបែបនេះទើបធ្វើឲ្យសាច់មាន់របស់យើងគឺមានរសជាតិឆ្ងាញ់ខ្លាំងតែម្ដងណាមាននៅចំណុចពិសេសមួយទៀតដែលនាងខ្ញុំចង់ជម្រាបបងប្អូនណាថាប្រសិនបើយើងមានការដុតមាន់ទឹកដូងរួចហើយបន្ថែមជាមួយនឹងបន្លែផ្សេងទៀតជាមួយនឹងការដុតមាន់ណាអាចធ្វើឲ្យជាតិទឹកដែលចេញពីបន្លែហ្នឹងធ្វើឲ្យទឹកគ្រឿងផ្សំរបស់យើងគឺមិនសូវស្អិតល្អបែបនេះទេណាចាតោះបងប្អូនអញ្ជើញមកញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាណាប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណា
ចាជាចុងក្រោយនាងខ្ញុំក៏សូមថ្លែងអំណរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ